របៀបដាក់បទចម្រៀងជាភាសាខ្មែររបស់យើងនៅលើ Story Facebook សួស្តីបងប្អូនទាំងគ្នានៅក្នុងវីដេអូនេះគឺខ្ញុំបង្ហាញពីវិធីក្នុងការដាក់បទចម្រៀងជាភាសាខ្មែររបស់យើងអញ្ចឹងបងប្អូនអាចមើលបាននេះគឺអត់មានជាភាសាខ្មែរឬក៏បទចម្រៀងខ្មែរមួយសំបីតែមួយបទណាអញ្ចឹងបងប្អូនអាច search បាននៅកន្លែងនេះគឺបងប្អូនអាច search តែខ្មែរសងអូខេខ្មែរសងក៏អត់មានដែរអញ្ចឹងមកនេះធ្វើម៉េចគឺក្រុមហ៊ុនវាអត់បើកឲ្យដាក់បទចម្រៀងខ្មែរទេអញ្ចឹងវាអាប់ដេតជិត1ឆ្នាំហើយតាក់ទងជាមួយនឹងការដាក់បទចម្រៀងខ្មែរអញ្ចឹងខ្ញុំបង្ហាញពីវិធីងាយស្រួលមួយក្នុងការដាក់បទចម្រៀងខ្មែរនៅលើ Story Facebook របស់យើងបើសិនជាបងប្អូនចង់ដាក់អូខេអញ្ចឹងខ្ញុំថយសិនអូខេតាមទៀតគឺបងប្អូនចូលទៅក្នុង App Store ឬក៏ Play Store គឺបងប្អូនចូលទៅទាញយកជាមួយនឹងកម្មវិធីមួយដែលមានឈ្មោះថា VPNចឹងយើងត្រូវការប្រើជាមួយនឹងកម្មវិធីជំនួយខាងក្រៅមួយដើម្បីឲ្យយើងអាចធ្វើការដាក់ជាមួយនឹងបទចម្រៀងខ្មែរនៅពេលដែលយើង Add Story នេះចឹងកម្មវិធីនេះគឺខ្ញុំបានទាញយកនៅក្នុង App Store ឬក៏ Play Store ចឹងបងប្អូនអាចធ្វើការភ្ជាប់មកហើយខាងលើគេគឺបងប្អូនយកអាមេរិកនឹងហើយចឹងកន្លែងនេះគឺបងប្អូនចឹងបន្ទាប់ពីយើងបានភ្ជាប់ជាមួយនឹង VPN Cat ហើយបងប្អូនចុចនៅកន្លែងនេះមកនេះចឹងយើងខ្វែងមួយអូខេអញ្ចឹងបងប្អូនដាក់មកនេះនឹងមានបទខ្មែរអញ្ចឹងបងប្អូនឆ្លាញ់បទមួយណាបងប្អូនរើសមកបើសិនជាបងប្អូនមិនជឿបងប្អូនអាចធ្វើការវាយថាខ្មែរសងមកនេះអញ្ចឹងយើងសេបានប៉ុណ្ណេះហើយគឺនេះមានច្រើនទៀតណាអញ្ចឹងបើសិនជាបងប្អូនឆ្លាញ់ជាមួយនឹងបទចម្រៀងមួយណាដែលចង់ add story Facebook របស់យើងអញ្ចឹងបងប្អូនអាចដាក់ជាមួយនឹងបទមកអញ្ចឹងមានភាសាខ្មែររបស់យើងហើយជាវីដេអូនេះគឺមានតែប៉ុណ្ណឹងបើសិនជាបងប្អូនចាប់អារម្មណ៍ជាមួយនឹងការដាក់បទចម្រៀងឬក៏មានចង់នៅកន្លែងណាផ្សេងទៀតទាក់ទងជាមួយនឹង Add Story បទចម្រៀងខ្មែរណាបងប្អូនអាចធ្វើការ comment នៅខាងក្រោមបានអរគុណអ្នកទាំងគ្នាជួបគ្នាវីដេអូក្រោយទៀតនៅក្នុង channel របស់ខ្ញុំកុំភ្លេច like និង share ដើម្បីទទួលបាននៅវីដេអូថ្មីៗនៅថ្ងៃក្រោយទៀត